មានរឿងរ៉ាវជាច្រើនសូម្បីតែប៉ូលីសឬអ្នកវិទ្យាសាស្ត្រក៏មិនអាចបកស្រាយបានសួស្តីប្រិមិត្ត Mr. Water ជាទីរាប់អានថ្ងៃនេះផងដែរខ្ញុំមានរឿងរ៉ាវករណីឃាតកម្មមួយយកមកចែករំលែកជូនប្រិមិត្តទាំងអស់គ្នាហើយសូមជម្រាបដល់ប្រិមិត្តទាំងអស់គ្នាផងដែរការធ្វើវីដេអូរបស់ខ្ញុំនេះគឺក្នុងគោលបំណងសម្រាប់ជាការកំសាន្តឬក៏ជាការសិក្សាស្វែងយល់មិនមែនជាការជំរុញឲ្យប្រិមិត្តទាំងអស់គ្នាប្រព្រឹត្តនៅបទឧក្រិដ្ឋណាមួយឡើយឬក៏ការធ្វើអ្វីដែលខុសច្បាប់នោះទេអញ្ចឹងសូមទស្សនាដោយការពិចារណាទាំងអស់គ្នាសម្រាប់ករណីឃាតកម្មនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំលើកឡើងតាក់ទងជាមួយនឹងបុរសម្នាក់ដែលគាត់បានកើតនៅក្នុងគ្រួសារមួយដែលគាត់ត្រូវបានឪពុកម្ដាយមិនសូវបានជាការមើលថែទាំដិតដល់ក៏ដូចជាគាត់បានញៀនថ្នាំហើយបានធ្វើបទឧក្រិដ្ឋសម្លាប់មនុស្សជាច្រើនហើយអ្វីដែលពិសេសនោះគឺតាក់ទងនឹងបទឧក្រិដ្ឋដែលគាត់សម្លាប់គឺគាត់បានយកសាកសពទាំងនោះលាយជាមួយនឹងសាច់ជ្រូកក៏ដូចជាសាច់គោយកមកធ្វើ hamburger សម្រាប់ទទួលទានខ្លួនឯងក៏ដូចជាលក់នៅតូបរបស់គាត់នាចុងសប្តាហ៍តោះប្រិយមិត្តទាំងអស់គ្នាបើចង់ដឹងរឿងលម្អិតយ៉ាងណាចូលទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាមានរឿងតិចតួចណាស់ដែលអាចធ្វើឲ្យមនុស្សម្នាក់ត្រូវបានគេចាត់ទុកថាជាមនុស្សយង់ឃ្នងជាងឃាតករនិងជនល្មើសកាមទោះជាយ៉ាងណាក៏ដោយការធ្វើទាំងឃាតករនិងជនរំលោភសេពសន្តិវៈនិងជាជនស៊ីសាច់មនុស្សផងនោះច្បាស់ជាធ្វើឲ្យបុគ្គលនោះស្ថិតក្នុងកម្រិតមួយដ៏សាហាវខុសពីមនុស្សធម្មតាចូលគឺជាជនល្មើសមានចិត្តគំនិតវង្វេងវង្វាន់ម្នាក់ដែលត្រូវបានកាត់ទោសពីបទសម្លាប់មនុស្ស2នាក់ទោះបីជាគាត់បានសារភាពថាបានសម្លាប់មនុស្សរហូតដល់10នាក់ក៏ដោយអ្វីដែលធ្វើឲ្យគាត់ខុសពីឃាតករធម្មតាផ្សេងទៀតនោះគឺបន្ទាប់ពីសម្លាប់ជនរងគ្រោះហើយគាត់បានយកសាកសពរបស់ពួកគេទៅធ្វើជាសាច់ hamburger ហើយលក់ទៅឲ្យអតិថិជនដែលមិនដឹងខ្លួនទាល់តែសោះនៅតាមតូបលក់ដូរតាមចិញ្ចើមផ្លូវទោះបីជាគាត់មិនសូវមានឈ្មោះល្បីខាងទុច្ចរិតដូចជាឃាតករដទៃក៏ដោយប៉ុន្តែចូលមានបញ្ហាផ្លូវចិត្តមិនចាញ់ពួកគេនោះទេចូលកើតនៅថ្ងៃទី2ខែមិនិនាឆ្នាំ1955ក្នុងទីក្រុង Baltimore រដ្ឋ Maryland ជីវិតដែលគាត់បានឈានជើងចូលគឺមានភាពស្មុគស្មាញណាស់គាត់ជាកូនម្នាក់ក្នុងចំណោមកូនទាំង6នាក់ក្នុងគ្រួសារហើយមេធាវីរបស់គាត់បានអះអាងថាក្មេងៗក្នុងគ្រួសារនេះត្រូវបានគេបោះបង់ចោលមិនសូវមើលថែទាំឡើយពេលធំដឹងក្តីម្ដាយរបស់គាត់ត្រូវធ្វើការពីរវេនដើម្បីចិញ្ចឹមគ្រួសារបន្ទាប់ពីឪពុករបស់គាត់ដែលជាមនុស្សប្រមឹកមានជំងឺបាក់ទឹកចិត្តបានស្លាប់ក្នុងគ្រោះថ្នាក់ចរាចរណ៍ពេលដែលចូលមានអាយុ6ឆ្នាំយោងតាមសម្ដីរបស់ចូលឪពុកម្ដាយរបស់គាត់តែងតែរៀបចំការចិញ្ចឹមក្រៅផ្លូវការដោយបញ្ជូនគាត់ទៅរស់នៅជាមួយគ្រួសារដទៃប៉ុន្តែម្ដាយរបស់គាត់បានបដិសេធការអះអាងនេះហើយបន្តថាទោះបីជាក្រីក្រក៏ដោយក៏កូនមានការចិញ្ចឹមបីបាច់ធម្មតានិងមិនដែលអត់អាហារឡើយគាត់បានពិពណ៌នាអំពីកូនប្រុសរបស់គាត់កាលពីនៅក្មេងថាជាក្មេងប្រុសមានចរិតលក្ខណៈល្អនិងជាមនុស្សដែលមានកម្រិតសិក្សាលើសមធ្យមកាលពីក្មេងគាត់មិនដែលកាចសាហាវដាក់អ្នកណាឡើយនៅក្នុងឆ្នាំ1973ចូលត្រូវបានចូលបម្រើកងទ័ពសហរដ្ឋអាមេរិកអ្វីដែលចម្លែកនោះគឺខណៈពេលដែលម្ដាយរបស់គាត់បាននិយាយថាកូនប្រុសរបស់គាត់បានបម្រើការនៅប្រទេសអាល្លឺម៉ង់ប៉ុន្តែចូលខ្លួនឯងបានទទូចថាគាត់បានបម្រើការនៅប្រទេសវៀតណាមចូលបានអះអាងថាពេលនៅក្នុងអង្គភាពកាំភ្លើងធំនៅវៀតណាមគាត់បានជក់ហេរ៉ូអ៊ីនរហូតដល់ញៀនទោះជាយ៉ាងណាក៏ដោយការចូលរួមរបស់អាមេរិកជាមួយវៀតណាមបានបញ្ចប់នៅពេលដែលគាត់បានចូលរួមជាមួយកងទ័ពហើយនៅក្នុងការផ្សាយព័ត៌មានប្រវត្តិនៃការបម្រើការងាររបស់គាត់ត្រូវបានបកស្រាយថាមិនមានឯកសារបញ្ជាក់ឡើយបន្ទាប់ពីចូលរួមក្នុងកងទ័ពការតាក់ទងរបស់ចូលជាមួយម្ដាយរបស់គាត់គឺស្ទើរតែគ្មានសោះនៅឆ្នាំ1990ចូលក្រៅពីមានកម្ពស់ប្រហែល 1.85 ម៉ែត្រគាត់បានក្លាយជាមនុស្សធាត់ជ្រុលដោយមានទម្ងន់ប្រហែល204គីឡូរូបរាងដ៏ធំធាត់របស់គាត់បានធ្វើឲ្យគាត់
ទទួលបានរហស្សនាមបែបចំអកលើកលើថាអាល្អិតពេលវេលាទំនេរភាគច្រើនរបស់គាត់គឺចំណាយនៅក្នុងបារហើយលុយមួយភាគធំរបស់គាត់ត្រូវបានចំណាយទៅលើការទិញថ្នាំញៀននៅក្នុងឆ្នាំ1994ចូលបានរស់នៅជាមួយមិត្តស្រីនិងកូនប្រុសតូចរបស់ពួកគេអំពើហិង្សារបស់ជូបានចាប់ផ្ដើមនៅពេលដែលគាត់បានត្រឡប់មកផ្ទះវិញនៅថ្ងៃមួយហើយបានរកឃើញថាពួកគេទាំងពីរនាក់បានចាកចេញបាត់ទៅហើយដោយសារមិត្តស្រីរបស់គាត់មានការញៀនថ្នាំខ្លាំងដូចគ្នាជូបានចេញទៅតាមរកនាងនៅកន្លែងដែលគាត់ដឹងថាមនុស្សតែងតែទៅប្រើប្រាស់ថ្នាំញៀនទីតាំងមួយក្នុងចំណោមទីតាំងទាំងនោះគឺតំបន់តង់អនាថានៅក្រោមស្ពាន Hanover ក្នុងទីក្រុង Baltimore នៅទីនោះជូមិនបានជួបមិត្តស្រីឬកូនប្រុសរបស់គាត់ទេប៉ុន្តែបានជួបបុរសអនាថាពីរនាក់គឺ Randall Brewer និង Randy Picker នៅពេលដែលបុរសទាំងពីរនាក់នេះមិនអាចផ្ដល់ព័ត៌មានណាមួយដល់ជូអំពីកន្លែងលាក់ខ្លួនរបស់មិត្តស្រីគាត់បានកាប់សម្លាប់ពួកគេទាំងពីរនាក់និងពូថៅក្នុងអារម្មណ៍ខឹងសម្បារយ៉ាងខ្លាំងជូត្រូវបានកាត់ទោសពីបទឃាតកម្មទាំងនេះប៉ុន្តែគណៈវិនិច្ឆ័យបានរកឃើញថាពួកគេមិនអាចភ្ជាប់រូបគាត់ទៅនឹងបទល្មើសដោយមិនមានភស្តុតាងគ្រប់គ្រាន់នោះទេទោះជាយ៉ាងណាក៏ដោយគាត់បានសារភាពចំពោះការសម្លាប់ពួកគេនៅពេលក្រោយរួមទាំងការសម្លាប់អ្នកផ្សេងទៀតដែលបានប្រព្រឹត្តនៅក្នុងយប់ដដែលនោះផងដែរបន្ទាប់ពីបានសម្លាប់បុរសអនាថាទាំងពីរនាក់នោះមកជូបានអះអាងថាបានរំលោភនិងសម្លាប់ស្ត្រីពីរនាក់ដើម្បីស្វែងរកព័ត៌មានហើយក៏បានចោទប្រកាន់ថាគាត់បានសម្លាប់អ្នកនេសាទម្នាក់ដែលអាចជាអ្នកឃើញទង្វើដ៏ខ្មៅងងឹតរបស់គាត់ទោះបីជាគាត់បានសារភាពនិងប្រាប់ប៉ូលីសពីកន្លែងដែលគាត់បានបោះសាកសពរបស់ពួកគេទៅក្នុងទន្លេក៏ដោយក៏គ្មានសាកសពណាមួយត្រូវបានរកឃើញវិញឡើយហើយពួកគេមិនអាចនាំគាត់ទៅតុលាការលើរឿងនេះបានទេឃាតកម្មបន្ទាប់របស់គាត់បានកើតឡើងនៅក្នុងខែដដែលនោះប៉ុន្តែបានបន្សល់ទុកភស្តុតាងជាច្រើនបន្ទាប់ពីបានច្របាច់ក Kathy Ann Magaziner រហូតដល់ស្លាប់គាត់ក៏បានកប់សាកសពរបស់នាងនៅក្នុងរណ្ដៅរយៈមួយនៅក្រុមហ៊ុនផលិតក្តារឈើតែគាត់ធ្វើការឃាតកម្មនេះមិនត្រូវបានគេស៊ើបអង្កេតទេរហូតទាល់តែមានការសារភាពរបស់គាត់ក្នុងរយៈពេល2ឆ្នាំក្រោយមកនៅក្នុងខែវិច្ឆិកាឆ្នាំ1996ជូបានចាក់សម្លាប់Kimberly Lynn Fisher និងកាំបិតរហូតដល់ស្លាប់មិនដល់មួយខែផងគាត់បានចាប់ចម្រិតស្ត្រីម្នាក់ទៀតឈ្មោះ Rita Kimper ហើយបានព្យាយាមរំលោភនាងព្រះរាជអាជ្ញាបានអះអាងថាជូនិង Kimper បានប្រើប្រាស់ថ្នាំញៀនរួមគ្នានៅក្នុងផ្ទះចល័តដែលគាត់កំពុងរស់នៅក្នុងរោងចក្រផលិតក្តារឈើនៅពេល Kimper បដិសេធមិនព្រមរួមភេទជាមួយគាត់នាងបានរត់ចេញពីផ្ទះចល័តនោះប៉ុន្តែត្រូវគាត់ដេញតាមវាយតប់និងអូសនាងត្រឡប់មកវិញដើម្បីដោះសម្លៀកបំពាក់និងព្យាយាមរំលោភបំពានផ្លូវភេទលើនាង Kimper បានប្រាប់ថានៅពេលដែលជូវាយប្រហារនាងគាត់បាននិយាយថាខ្ញុំនឹងសម្លាប់នាងហើយយកទៅកប់ក្នុងព្រៃជាមួយស្រីផ្សេងទៀតដោយរត់គេចខ្លួនតាមបង្អួច Kimper បានរកឃើញជំនួយពីមន្ត្រីប៉ូលីសនៅក្នុងតំបន់នោះភ្លាមបន្ទាប់ពីហេតុការណ៍នេះជូបានតាក់ទងទៅមិត្តភ័ក្តិម្នាក់ដើម្បីសុំឲ្យគាត់ជួយកប់សាកសពរបស់ Spicer ដែលគាត់បានរក្សាទុកនៅក្នុងរោងចក្រអស់រយៈពេល1ខែកន្លងមកនៅថ្ងៃទី15ខែធ្នូមិត្តភ័ក្តិម្នាក់នេះបានរាយការណ៍រឿងនេះទៅប៉ូលីសដែលនាំទៅដល់ការចាប់ខ្លួនជូម្ចាស់រោងចក្រក៏ត្រូវបានចាប់ខ្លួនផងដែរដោយចោទប្រកាន់ពីបទសំគំនិតនៅក្នុងអំពើឃាតកម្មដោយសារការកំទេចភស្តុតាងនៅពេលស្ថិតក្រោមការឃុំឃាំងជូមិនត្រឹមតែសារភាពចំពោះការសម្លាប់ Spicer ប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានសារភាពករណីជាច្រើនទៀតផងដែរគាត់ក៏បាននាំប៉ូលីសទៅកាន់រណ្ដៅរាក់ដែលគាត់បានកប់សាកសពរបស់ Magaziner ឡើងវិញយោងតាមប៉ូលីសជូបានធ្វើបាបស្ត្រីរកស៊ីផ្លូវភេទស្បែកសវ័យក្មេងដែលមានការញៀនថ្នាំកូកាអ៊ីននិងហេរ៉ូអ៊ីនការសម្លាប់ស្ត្រីទាំងនេះត្រូវបានអមដោយការវាយប្រហារផ្លូវភេទយ៉ាងឃោរឃៅក្នុងចំណោមបញ្ជីនៃការសារភាពដ៏វែងឆ្ងាយរបស់ជូអ្វីដែលគួរឲ្យរន្ធត់បំផុតនោះគឺក្រោយពីសម្លាប់ជនរងគ្រោះហើយគាត់បានកាត់សាកសពរបស់ពួកគេជាកង់យកទៅលាយជាមួយសាច់គោនិងសាច់ជ្រូក
ហើយមិនត្រឹមតែហូបដោយខ្លួនឯងទេថែមទាំងយកទៅលក់ឲ្យអតិថិជនដែលមិនដឹងខ្លួននៅតូបលក់សាច់អាំងតាមចិញ្ចើមផ្លូវដែលគាត់បើកនៅចុងសប្តាហ៍ទៀតផងកាលពីដំបូងវាហាក់បីដូចជាវិធីសាស្ត្រមួយដ៏ងាយស្រួលក្នុងការកំទេចសាកសពជនរងគ្រោះប៉ុន្តែបន្ទាប់មកការពិសោធន៍ធ្វើម្ហូបដ៏ព្រៃផ្សៃរបស់គាត់បានប្រែទៅជាល្បែងកម្សាន្តមួយទៅវិញគាត់បានអះអាងថារាល់ពេលដែលគាត់អស់សាច់ពិសេសនេះគាត់គ្រាន់តែចេញទៅតាមរកស្ត្រីរកស៊ីផ្លូវភេទឬជនអនាថាតែប៉ុណ្ណោះចូលត្រូវបានចោទប្រកាន់ពីបទសម្លាប់ Tony Lynn Ingresia ប៉ុន្តែដោយសារតែខ្វះភស្តុតាងបទចោទប្រកាន់នេះត្រូវបានទុកនៅពេលក្រោយគាត់បានទទួលស្គាល់និងអះអាងថាគាត់ក៏បានសម្លាប់ស្ត្រីរកស៊ីផ្លូវភេទ3នាក់ផ្សេងទៀតផងដែរប៉ុន្តែក្រៅពីពាក្យសម្ដីរបស់គាត់គឺគ្មានភស្តុតាងនៃបទល្មើសផ្សេងទៀតឡើយជូបាននិយាយថាគាត់បានបោះចោលសាកសពយ៉ាងហោចណាស់សាកសពដែលមិនទាន់ត្រូវបានយកមកធ្វើជាអាហារនៃជនរងគ្រោះផ្សេងទៀតរបស់គាត់ទៅក្នុងទន្លេប៉ាតាស្កូហើយពួកគេមិនដែលត្រូវបានគេរកឃើញឡើយខណៈពេលដែលជូបានសារភាពថាបានសម្លាប់មនុស្សរហូតដល់10នាក់វាមិនប្រកាសប្រជាទេថាតើការអះអាងរបស់គាត់ពិតកម្រិតណាដោយសារតែការញៀនថ្នាំនិងការបកស្រាយការពិតខុសឆ្គងរបស់គាត់វាមានហេតុផលដែលអាចជឿថាគាត់អាចនឹងសម្លាប់មនុស្សតិចជាងឬច្រើនជាងនេះជូត្រូវបានកាត់ទោសចំពោះករណីរបស់ Kimper ក្នុងឆ្នាំ1997ពីបទចាប់ចម្រិតនិងព្យាយាមបំពានផ្លូវភេទគាត់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ50ឆ្នាំគាត់ត្រូវបានដោះលែងឲ្យរួចខ្លួនពីបទព្យាយាមសម្លាប់នាងនៅក្នុងឆ្នាំ1998គាត់ត្រូវបានរកឃើញថាមានទោសពីបទឃាតកម្មលើ Spicer ហើយត្រូវបានកាត់ទោសប្រហារជីវិតនៅក្នុងសវនាការកាត់ទោសរបស់គាត់បានប្រកាសថាពាក្យថាខ្ញុំសុំទោសនឹងមិនដែលចេញពីមាត់ខ្ញុំឡើយព្រោះវាជាការកុហកខ្ញុំគ្រាន់តែចូលចិត្តវានៅចុងឆ្នាំនោះជូបានសារភាពទោសចំពោះការសម្លាប់និងប្លន់យកទ្រព្យសម្បត្តិរបស់ Magaziner ដោយទទួលបានការកាត់ទោសឲ្យជាប់គុកអស់មួយជីវិតនៅក្នុងឆ្នាំ2001ទោសប្រហារជីវិតរបស់គាត់ត្រូវបានលុបចោលនិងកាត់បន្ថយមកត្រឹមជាប់គុកអស់មួយជីវិតដោយគ្មានការដោះលែងជូបានស្លាប់នៅក្នុងបន្ទប់ឃុំឃាំងរបស់គាត់នៅឯមណ្ឌលកែប្រែភាគខាងលិច Cumberland ក្នុងរដ្ឋ Maryland នៅអាយុ62ឆ្នាំបាទប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងម៉េចដែរបន្ទាប់ពីបានស្ដាប់នៅរឿងរ៉ាវរបស់គាត់តាក់ទងជាមួយនឹងករណីឃាតកម្មជាច្រើនទៅលើមនុស្សជាច្រើនដែលគាត់បានសម្លាប់ហើយមិនត្រឹមតែបានសម្លាប់ទេគឺថែមទាំងបានយកសាកសពរបស់ជនរងគ្រោះយកមកធ្វើជាអាហារសម្រាប់គាត់ទទួលទានក៏ដូចជាសម្រាប់ធ្វើជា hamburger លក់ទៅឲ្យអតិថិជនផងដែរខ្ញុំគិតថាករណីឃាតកម្មនេះគឺតាក់ទងជាមួយនឹងអាចថាមកពីការញៀនថ្នាំរបស់គាត់និងទី2គឺអាចតាក់ទងជាមួយនឹងបញ្ហាផ្លូវចិត្តរបស់គាត់ផងដែរហើយដែលពិសេសគឺអាចតាក់ទងជាមួយនឹងការញៀនថ្នាំរបស់គាត់ដែលធ្វើឲ្យប៉ះពាល់ទៅដល់បញ្ហាប្រព័ន្ធប្រសាទរបស់គាត់ផ្សេងៗជាដើមនេះបើសិនបើប្រិយមិត្តទាំងអស់គ្នាមកក្រោយមិនទាន់បានចុច Subscribe Channel YouTube របស់ខ្ញុំទេអាចចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តនៅក្នុងការធ្វើវីដេអូរបស់ខ្ញុំជាបន្តទៀតដូច្នេះវីដេអូគឺមានតែប៉ុណ្្នឹងឯងជម្រាបលាប្រិយមិត្តទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ